ជំរាបសួរបងប្អូនទាំងអស់គ្នាដែលលក់ទឹកអំពៅបងប្អូនទាំងអស់គ្នាខាងខ្ញុំមានលក់អំពៅបងប្អូនទាំងអស់គ្នាដែលបងបងមានតម្រូវការចង់ទិញអំពៅយកទៅគៀបលក់អាចមកទិញដល់ទីតាំងក៏បានឬក៏តំណតំណងតាម chat ក៏ដូចជាតាមលេខទូរស័ព្ទក៏បានដែរបងប្អូនទាំងអស់គ្នាហើយអំពៅនឹងខ្ញុំក៏មានច្រើនហើយប្រវែងវាក៏ខ្ពស់ទឹកក៏ច្រើនដែរបងប្អូនទាំងអស់គ្នាបើសិនជាបងប្អូនទាំងអស់គ្នាត្រូវការចាំនឹងខ្ញុំដាក់លេខទូរស័ព្ទនៅខាងលើ caption ណាបងប្អូនទាំងអស់គ្នាអាចតំណតំណងមកបានទាំងអស់គ្នាបងប្អូនដែលនៅឆ្ងាយឆ្ងាយក៏អាចទិញបានបងប្អូននៅចិត្តចិត្តក៏អាចទិញបានដែរបងប្អូនហើយក៏មានកូនម្នាស់ទឹកឃ្មុំលក់ដែរបងប្អូនទាំងអស់គ្នាហើយម្នាស់ទឹកឃ្មុំនេះគឺជាប្រភេទម្នាស់ផ្លែធំហើយផ្អែមបងប្អូនទាំងអស់គ្នាអាចកំងក៏ដូចជាយកទៅលក់ក៏បានយកទៅដាំក៏បានដែរបងប្អូនទាំងអស់គ្នាហើយម្នាស់នេះគឺថាពេលយើងកាច់មកគឺវាមានដោះរឹសតិចតិចចឹងបងប្អូនយកទៅដាំទៅគឺថាដោះល្អមែនតើបងប្អូនយើង។